ជម្រាបសួរប្រិយមិត្តបងប្អូនទូទាំងប្រទេសទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាល្អអួរកូនស្រីនៃនិកវ័នបាទស្លៀកមួយឈុតនេះស្អាតប្លែកណាស់បាទដល់ថ្នាក់គ្រប់គ្នាឡើងភ្ញាក់ហើយបាទ បាទប៉ុន្តែប្រហែលឆ្នាំមកនេះបាទមានអ្នកលេងបណ្ដាញសង្គមជាច្រើនបាទបានចាប់អារម្មណ៍ទៅលើមុខមាត់ក្មេងស្រីម្នាក់បាទដែលមានឈ្មោះថាល្អហួរបាទដែលនាងត្រូវបាទបានស្គាល់យ៉ាងច្បាស់ថាជាកូនរបស់អ្នកស្រីបាទកូនបង្កើតបាទអ្នកនាងចោមច័ន្ទនិងជាក្មួយស្រីកញ្ញាដេនីខ្វាន់ បាទយ៉ាងណាមិញបើតោះបីជាក្មេងស្រីរូបនេះបាទមានអាយុតិចបាទតែគេសង្កេតឃើញរូបសម្រស់នាងពិតជាស្រស់ស្អាតខ្លាំងណាស់បាទហើយមុខមាត់ស្រួតខ្លាំងបាទពិតថាភ្នែកច្រមុះបាទមាត់នោះបាទមិនថាភ្នែកច្រមុះមាត់នោះទេបាទម្យ៉ាងវិញទៀតក្រៅពីមានរូបសម្រស់ស្រស់សុភាហើយបាទក៏មានរីរូបនេះក៏មានទេពកោសលសិល្បៈខាងទៀតផង បាទដោយនាងអាចរួមរបាំបុរាណបាទចេះច្រៀងរួមយ៉ាងក្រមិចក្រមាំជាពិសេសបាទក្មេងស្រីរូបនេះក៏អាចសម្ដែងបានយ៉ាងល្អទៀតផងបាទហើយមរិយាចុងក្រោយនេះគេសង្កេតឃើញថាល្អហួរបាទកាន់តែមានវ័យធំចិត្តពេញក្រមុំបាទហើយស្អាតឡើងស្អាតឡើងពីមួយថ្ងៃទៅមួយថ្ងៃបាទគួរឲ្យកត់សម្គាល់បាទនាថ្ងៃទី26 ខែកញ្ញាឆ្នាំ2021 មហាជនបាទមានការចាប់អារម្មណ៍ជាខ្លាំងបាទក្រោយយ៉ាយ៉ាបាទតបតែងខ្លួនមួយឈុតបែបប្រពៃណីបាទដែលមានសម្រស់បាទគឺស្រស់ស្អាតបាទល្អហួរបាទសម្រស់ស្អាតរបស់ល្អហួរបាទទាំងអស់គ្នាបាទគឺមានការសរសើរបាទ បាទបាទជាស្អាតមែនបាទល្អហូរនេះបាទយើងមើលកាន់តែយូរគឺកាន់តែស្អាតបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរសូមអរគុណសូមជម្រាបលា